បាទជម្រាបសួរពុកម៉ែបងប្អូនមកហូបនំបញ្ចុកជុំខ្ញុំបាទនំបញ្ចុកអចីណាបងប្អូនណាអើយអ្នកធ្វើតាមក៏ធ្វើតាមហើយបាទនំបញ្ចុកបងប្អូនណាដាក់លក់ឲ្យច្រើនឆ្ងាញ់ហើយនំបញ្ចុកចូលចិត្តណាស់បងប្អូនមកហូបនំបញ្ចុកជុំខ្ញុំបាទថ្ងៃនេះក៏ថ្ងៃបុណ្យថ្ងៃទៀនចូលឆ្នាំបងប្អូនណាហូបនំបញ្ចុកទាំងព្រឹកព្រលឹមបងប្អូននំបញ្ចុកឲ្យយើងដាក់ទឹកអឺ ទឹកទឹកក្តាមយើងបើបានទឹកក្តាមឆ្ងាញ់ណាក្តាមស្ងោទឹកក្តាមក្តាមស្រែយើងឆ្ងាញ់អាបែបស្រុកស្រែធម្មជាតិបងប្អូនអាបញ្ចុកអាចៃបងប្អូនណាអត់ចេះញ៉ាំទេអាកន្ទូចនោះបានបានធ្វើមិត្តតាមខ្ញុំអាចហូបនំបញ្ចុកបងប្អូននេះនោះក៏ប្លាក់បុកអំបិលចេះហូបដាក់ទឹកទេកន្ទូចនេះដាក់មួយចានហើយមួយចានទៀតឆ្ងាញ់បងប្អូនអស់ឡើង2ចានអស់2ចានធំធំនោះហូបនំបញ្ចុកជុំខ្ញុំបានទឹកសម្លខ្មែរយើងឆ្ងាញ់ដាក់ទៅបងប្អូនណារសជាតិឆ្ងាញ់ធម្មជាតិនំបញ្ចុកស្រុកស្រែយើងដាក់អស់2 3ចានឆ្ងាញ់នេះទឹកនេះក៏បុកអំបិលប្លាក់បុកអំបិលកូនខ្ញុំបាទប្លាក់បុកអំបិលចូលចិត្តណាស់ប្លាក់បុកអំបិលរ៉ូឌីឆ្ងាញ់អត់ចេះហូបមកដេញដាក់ទឹកទេហូបបុកអំបិលអស់មួយចានដែលនេះមួយចានមួយចានទៅគ្រប់ព្រឹកឡើងនំបញ្ចុកបានអុយបាននំបញ្ចុកបានដើរផ្លូវឆ្ងាយបានទៅហេដូនតាយើងបងប្អូនហូប។